លោកតាអូទ្រីសគឺលោកចាត់ទុកថាលោកគឺជាព្រះសង្ឃខ្មែរលោកគឺជាអឺពលរដ្ឋខ្មែរលោកបួសនៅក្នុងពុទ្ធសាសនាហើយលោកនិមន្តទៅសួរសុខទុក្ខកងទ័ពលោកនិមន្តទៅប្រោះសត្វដោយមិនប្រកាន់ទៅតាមជាយដែនទៅតាមអីចឹងទៅហើយនិមន្តទៅគ្រប់ទិសទីទាំងអស់យើងឃើញនេះហើយជាវីរភាពនេះហើយជាក្តីស្រឡាញ់មួយដែលជនជាតិបរទេសសុខចិត្តលះបង់ដើម្បីជាតិសាសន៍កម្ពុជារបស់យើង ការទៅសួរសុខទុក្ខការទៅជួបកងទ័ពការទៅអីនេះគឺថាជារឿងមួយដែលគួរឲ្យកោតសរសើរគួរឲ្យស្រឡាញ់ពេញចិត្តមែនទែនជាបឋមខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំលោកចាស់គ្រប់ព្រះអង្គដែលជាសមត្ថសង្ឃ គ្រប់ព្រះអង្គទៀតហើយគ្រប់ជំរាបសួរពុកម៉ែបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីស្រឡាញ់នៅក្នុងវីដេអូនេះខ្ញុំចង់និយាយតាក់ទងជាមួយនឹងលោកម្ចាស់តាលោកម្ចាស់តាអូទ្រីសដែលល្បីពេញស្រុកខ្មែរហើយបងប្អូនតែងតែមិនដឹងថាមូលហេតុអីដែលលោកសម្រេចចិត្តលះបង់ទ្រព្យសម្បត្តិលោកសម្រេចចិត្តលះបង់នៅទ្រព្យធនធានរបស់លោក ដែលលោកគឺជាអ្នកមានទ្រព្យសម្បត្តិលោកគឺជាសេដ្ឋីហើយលោកមកមកនេះមកមកបួសជាព្រះសង្ឃនៅស្រុកខ្មែររបស់យើងហើយមិនជាប់ជំពាក់ទៅដោយលាភមិនជាប់ជំពាក់ទៅដោយកាមគុណមានកាមគុណនេះមិនមែនសំដៅទៅលើនេះទេគឺថាសំដៅទៅលើរបស់ដែលមាន មានទ្រព្យសម្បត្តិលុយកាក់ហឺហាផ្ទះវិឡាអីហ្នឹងគឺថាលោកអត់ជាប់ជំពាក់ហើយលោកលះបង់នៅទាំងអស់នោះរបស់ទាំងអស់នោះមកបួសនៅក្នុងពុទ្ធសាសនាហើយនិមន្តត្រាចរបិណ្ឌបាតតាមមេគារបស់ព្រះសម្មាសម្ពុទ្ធតាមមេគារបស់ព្រះពុទ្ធសាសនាបើមានព្រះសង្ឃដូចនេះ បើមានព្រះសង្ឃដោយលោកម្ចាស់តាអូទ្រីសនេះគឺថាគួរឲ្យគោរពនិងគួរឲ្យអឺជ្រះថ្លានិងធ្វើបុណ្យមែនទែនបងប្អូនជនរួមជាតិខ្មែរយើងដែលស្រឡាញ់គោរពអាចគោរពអញ្ជើញទៅជួបលោកដើម្បីថ្វាយទានអីផ្សេងផ្សេងប៉ុន្តែអ្វីដែលខ្ញុំតាមមើលសកម្មភាពរបស់លោកម្ចាស់តា គឺអត់នៅស្រុកទេបងប្អូនអត់នៅគង់នៅក្នុងស្រុកណាអត់នៅកន្លែងលោកទេគឺលោកនិមន្តទៅជួបពុទ្ធបរិស័ទគឺលោកនិមន្តត្រាចរពីកន្លែងមួយទៅកន្លែងមួយពីតំបន់មួយទៅតំបន់មួយដើម្បីប្រោះសត្វយើងនិយាយថាដើម្បីប្រោះសត្វដើម្បីអនុគ្រោះដល់សព្វសត្វដែលត្រូវការជួបព្រះអង្គឬក៏ថាត្រូវការថ្វាយទានដល់ព្រះអង្គហើយជានិយមរបស់ព្រះសង្ឃគ្រប់ព្រះអង្គដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់បញ្ញត្តិមកផងរឿងដែលយើងឃើញលោកតាអូទ្រីសជាគំរូនេះលោកចាស់តាអូទ្រីសគឺជារឿងមួយដែលគួរឲ្យមោទនភាពជារឿងមួយដែលគួរឲ្យសរសើរជារឿងមួយដែលគួរឲ្យត្រេកអរខ្លាំងមែនទែនក្នុងនាមជាប្រជាពលរដ្ឋខ្មែរដែលមានព្រះសង្ឃលោកលោកបដិបត្តិនៅធម៌ដ៏សមគួរដល់ធម៌លោកនិមន្តមកពីក្រៅប្រទេសហើយលោកសុខចិត្តលះបង់ទាំងអស់បងប្អូនមើលជីវររបស់លោកប្រើប្រាស់ហ្នឹងក៏មិនល្អមិនគប្បីមើលទៅចាស់មើលទៅពុកផុយមើលទៅមិនសមគួរជាសេដ្ឋីមិនសមគួរជាអ្នកមានមកបួសទេនឹកឃើញលោកតាអូទ្រីសនេះនឹកឃើញដល់សម័យមួយដែលព្រះសិទ្ធត្ថលោកចេញចាកអំពីនគរហើយទៅបួសនៅក្នុងពុទ្ធសាសនាហ្នឹងនៅក្នុងទៅបួសគឺព្រះសម្មាសម្ពុទ្ធយើងទៅបួសហ្នឹងគឺថាមិនមែនជារឿងស្រួលទេលំបាកហើយព្រះសម្មាសម្ពុទ្ធជាកូនជាស្ដេចបើព្រះអង្គអត់ចេញបួសគឺក្លាយជាស្ដេចចក្រពត្តិហើយមានបុត្រតែមួយព្រះអង្គនឹងផងអញ្ចឹងទៅបួសលះបង់នៅទ្រព្យសម្បត្តិមហាសាលហើយយើងងាកមកលោកតាអូទ្រីសនេះវិញគាត់ក៏ជាអ្នកមាននៅខាងអូទ្រីស ហើយមកស្រឡាញ់ពុទ្ធសាសនានៅក្នុងស្រុកខ្មែរដោយសារគាត់មើលឃើញការបដិបត្តិរបស់ព្រះសង្ឃស្រុកខ្មែរយើងល្អប្រពៃគួរជាទីជ្រះថ្លាហើយបូកជាមួយនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធដ៏ល្អឥតខ្ចោះទៀតដែលគាត់បានសិក្សាទៅព្រោះនៅខាងគាត់នោះខាងលោកម្ចាស់តានោះគេគោរពតែសាសនាគេទេសាសនាគ្រឹះសាសនាអីចឹងទៅគេមិនបានគោរពស្រឡាញ់ពុទ្ធសាសនាទេក៏ប៉ុន្តែក៏គេមិនស្អប់ដែរដោយសារគេអត់បានសិក្សារៀនសូត្រគេមិនបានស្វែងយល់អំពីពុទ្ធសាសនារបស់យើងមូលហេតុដ៏ធំដល់ដែលលោកតាលោកចូលខ្លួនមកបួសនៅក្នុងពុទ្ធសាសនានេះដោយសារតែមើលឃើញអំពីមាគ៌ាដ៏ល្អឥតខ្ចោះមាគ៌ាដ៏ត្រឹមត្រូវដែលជាមជ្ឈិមាបរិបទាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកនោះមើលឃើញអំពីផ្លូវដ៏ល្អមើលឃើញអំពីអឺវិធីបដិបត្តិខ្លួនឲ្យរួចចាក់ទុកនេះហើយដែលធ្វើឲ្យលោកចាស់តាលោកលះបង់នៅទ្រព្យសម្បត្តិលះបង់នៅការសប្បាយលះបង់នៅការភ្លើតភ្លើនលះបង់នៅការអឺសោយនៅក្នុងបញ្ចរសឬក៏ថាសោយនៅក្នុងរសកាមគុណទាំងឡាយដែលលោកមានហ៎លោកធ្លាប់មានផ្ទះល្អលោកធ្លាប់មានឡានទំនើបលោកធ្លាប់មានលុយចាយលោកធ្លាប់ដើរលេងសប្បាយហឺហាហ្នឹងគឺលោកលះបង់របស់ទាំងអស់នោះដោយមិនមានការស្ដាយសំណោះនៅពេលដែលលះបង់ដោយមិនមានការស្ដាយសំណោះនោះហើយដោយសារតែមើលឃើញថាជីវិតនេះវាខ្លីវាជាទុក្ខវាលំបាកហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងបានលោកបួសរៀនអញ្ចឹងមកថាសះគេមកឃើញស្រុកខ្មែរយើងបានរៀនបានសូត្រគឺលះបង់ទៅមកលះបង់តិចទីហើយបដិបត្តិខ្លួនដោយលោកម្ចាស់តាអូទ្រីសអញ្ចឹងបងប្អូនឃើញមើលសម័យមើលឃើញថាមានតែជីវរមានតែបាតតាមមាគ៌ារបស់ព្រះអង្គតាមមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធគឺលោកអត់មានជាប់ជំពាក់ទៅដោយស្អីណាត្រូវការនិមន្តទៅដោយឡានទំនើបត្រូវការនិមន្តទៅដោយដោយអីអត់ទេគឺលោកតាមតាតែជីវរចាស់មួយណាតែជីវរចាស់ហ្នឹងហើយមានបាតមានសង្ឃដីមានអីចឹងទៅនិមន្តសន្តោសប្រោះបណីដាក់បាតទៅហើយនិមន្តដើររហូតជនជាតិគេខ្ញុំឃើញជនជាតិអាមេរិកមួយឈ្មោះ Bob Mr. Bob នៅបាត់ដំបងហ្នឹងគឺជាអ្នកបង្រៀនភាសាអង់គ្លេសដ៏ល្បីមួយហើយជាអ្នកជួយកិច្ចការងារសង្គមដ៏ខ្លាំងក្លាមួយនៅក្នុងខេត្តបាត់ដំបងក៏ដូចជានៅប្រទេសកម្ពុជាលះបង់ខ្លាំងណាស់គាត់ទៅណាគាត់ដើរដែរមិនមែនថាគាត់អត់លុយជិះឡានទេប៉ុន្តែគាត់ចង់ដើរដើម្បីឲ្យយល់អំពីសុខទុក្ខរបស់ប្រជាពលរដ្ឋអីចឹងទៅអានេះជាគំនិតរបស់គាត់ប៉ុន្តែយើងមិនអាចប្រៀបធៀបថាអូគ្រប់គ្នាត្រូវតែដើរដូចគាត់អត់ទេព្រោះអីដូចជាថ្នាក់ដឹកនាំអីលោកអត់មានពេលវេលាសម្រាប់អញ្ចឹងទេអានេះសម្រាប់តែបុគ្គលផ្ទាល់ខ្លួនអញ្ចឹងណាបន្ទបុគ្គលឯកជនហើយលោកតាអូទ្រីសហើយយើងសួរទៅវិញថាអាម៉េចបានសម្ដេចសង្ឃព្រះសង្ឃគ្រប់ព្រះអង្គដែលលោកធ្វើកិច្ចការងារកាន់ការងារធំធំនៅក្នុងពុទ្ធសាសនាមិនបានមិនសន្តោសមិនបានមិនប្រើជីវរចាស់ចាស់មិនមិននិមន្តដើរដូចអដែងលោកម្ចាស់តាអូទ្រីសថាអត់ទេលោកម្ចាស់តាអូទ្រីសលោករស់ក្នុងភាពឯកជនរបស់លោកហើយលោកម្ចាស់គ្រប់ព្រះអង្គដែលលោកមានតួនាទីធំធំដូចជាសម្ដេចធំធំលោកត្រូវការជួយពុទ្ធសាសនានៅក្នុងស្រុកខ្មែរឲ្យរីកចម្រើនអញ្ចឹងលោកត្រូវការនិមន្តដោយរថយន្តនិមន្តប្រើប្រាស់ជីវរទៅតាមការប្រគេនការជ្រះថ្លារបស់ពុទ្ធបរិស័ទចឹងទៅអាហ្នឹងក៏មានការប្រៀបធៀបគ្រាន់តែថាយើងឃើញវីរភាពឃើញលោកម្ចាស់តាអូទ្រីសនេះលោកមាននៅវីរយភាពមួយលោកមាននៅការលះបង់មួយដ៏ធំធេងហើយជាគំរូល្អមួយនៅក្នុងកិច្ចបដិបត្តិហើយខ្ញុំបើទៅបួសទៅបួសសំណាក់ហើយដើរជាមួយលោកតាប្រហែលជាល្អទៅហើយជាល្អហើយអាចថាលះបង់ច្រើនលោកម្ចាស់តាលោកលះបង់សពគ្រប់បែបយ៉ាងមិនខ្លាចផងហើយខ្ញុំនេះសម្រាប់ខ្ញុំវិញមានដីស្រែមានដីចំការបន្តិចបន្តួចមាននេះមាននោះបន្តិចបន្តួចដូចជានៅតែជាប់ជំពាក់អានេះវាជាការជាប់ជំពាក់អញ្ចឹងដោយសារ យើងកុំឆ្ងល់ថាហេតុអីបានលោកលះបង់ទ្រព្យសម្បត្តិទាំងអស់នោះមកបួសដោយសារតែលោកឃើញថាវាអត់ប្រយោជន៍ទ្រព្យសម្បត្តិទាំងអស់នោះវាជារបស់ក្រៅខ្លួនវាជារបស់ដែលមិនគួរឲ្យជាប់ជំពាក់ទេហើយប្រហែលសប្តាហ៍មុនឃើញថាលោកនិមន្តលោកចាស់តានិមន្តទៅទាហានទៅកន្លែងកងទ័ពឃើញមានការនិមន្តលោកចាស់តាទៅស៊ើបសួរទៅសាកសួរអីជាដើមចឹងទៅដែលគិតថាលោកចាស់តាទៅថតនៅលេនដ្ឋានទៅថតនៅកន្លែងនេះកន្លែងនោះដែលបង្ហាញទៅវាអត់សមរម្យនេះជាគោលការណ៍របស់រដ្ឋាភិបាលជាគោលការណ៍របស់ថ្នាក់ដឹកនាំប៉ុន្តែបន្ទាប់ពីការសិក្សាស្រាវជ្រាវមកថាអត់ទេលោកចាស់តានិមន្តទៅសួរសុខទុក្ខកងទ័ពរបស់យើងលោកចាស់តាលោកគិតថាលោកជាជនជាតិខ្មែរលោកជាព្រះសង្ឃខ្មែរលោកគឺជាអ្នកបួសពុទ្ធសាសនានៅស្រុកខ្មែរអញ្ចឹងខ្មែរនេះគឺជាអត្តសញ្ញាណជាដួងព្រលឹងរបស់លោកបានលោកនិមន្តទៅទៅសួរសុខទុក្ខកងកម្លាំងប្រដាប់អាវុធចឹងទៅ។